ពលរដ្ឋចំនួន12គ្រួសារលើគ្នាដណ្ដើមដីពលរដ្ឋចំនួន75គ្រួសារនៅឯឃុំថ្មក្រែអាញាធរឈឺក្បាលដោះស្រាយមិនចេញពលរដ្ឋចំនួន12គ្រួសាររស់នៅក្នុងឃុំសំបុកនៃស្រុកចិត្តបរិយដែលគេដឹងថាដឹកនាំដោយអ្នកស្រីខុតមុំបានលើគ្នាទៅធ្វើការដករបងរបស់ប្រជាពលរដ្ឋចំនួន75គ្រួសារដែលទទួលបានដីសម្បទាននិងទទួលស្គាល់ពីអាញាធរសម្រាប់ការកាន់កាប់ដីនៅក្នុងឃុំថ្មក្រែធ្វើឲ្យអាញាធរវល់ក្បងក្នុងការដោះស្រាយយោងតាមមន្ត្រីសាលាស្រុកចិត្តបរិយបានឲ្យដឹងថាប្រជាពលរដ្ឋចំនួន75គ្រួសារពួកគាត់គឺជាប្រជាពលរដ្ឋថ្មីដែលទទួលបានសិទ្ធិដីសម្បទាននៅក្នុងឃុំថ្មក្រែក្រោយពីពួកគាត់ត្រូវបានជំនះចេញពីមាត់ច្រាំងទន្លេដែលបានបាក់ចំណែកប្រជាពលរដ្ឋចំនួន12គ្រួសារនៅក្នុងឃុំសំបុកពួកគាត់គឺជាប្រជាពលរដ្ឋចាស់ប៉ុន្តែដោយការដឹកនាំពីអ្នកស្រីខុតមុំពួកគាត់បានលើកគ្នាមកតវ៉ាដោយថាដីដែលប្រជាពលរដ្ឋចំនួន75គ្រួសារកាន់កាប់គឺជាដីគេដូនតារបស់ពួកគាត់ដោយថែមទាំងមិនស្ដាប់និងយល់ព្រមចំពោះការដោះស្រាយរបស់អាជ្ញាធរឡើយមកតាមមន្ត្រីសាលាស្រុករូបនេះថាករណីចំនួននេះគឺបានកើតឡើងជាយូរមកហើយហើយខាងស្រុកបានរៀបចំជាពាក្យបណ្ដឹងនិងបញ្ជូនទៅកាន់តុលាការអស់ហើយប៉ុន្តែរហូតមកទល់នឹងពេលនេះខាងតុលាការនៅមិនទាន់មានចំណាត់ការនៅឡើយនោះទេដែលបើតាមលោកមេឃុំសបុកវិញថាករណីប្រជាពលរដ្ឋចំនួន12គ្រួសារដែលទៅតវ៉ារឿងដីធ្លីជាមួយនឹងប្រជាពលរដ្ឋចំនួន75គ្រួសារនោះលោកមិនទទួលស្គាល់ឡើយព្រោះវាបានធ្វើខុសច្បាប់លោកថាករណីនេះមានការសម្របសម្រួលពីអាជ្ញាធរជាច្រើនដងរួចមកហើយហើយពលរដ្ឋទាំង12គ្រួសារនោះគឺសុទ្ធតែទទួលបានដីក្នុងមួយគ្រួសារក្បាលយ៉ាងតិចចំនួន70ទៅ100ម៉ែត្រហើយក៏បានសាងសង់លំនៅឋានរៀងខ្លួនហើយទៀតផងដែរ